សូមស្វាគមន៍ពីខាប្រាំបាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទខាប្រាំបាននាំមកនៅព័ត៌មានតម្លៃឡានល្អៗមកជូនលោកអ្នកទាំងអស់គ្នាហើយមុននឹងចូលមើលវីដេអូរបស់យើងខ្ញុំសូមជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗពី Channel របស់យើងខ្ញុំហើយសូមជម្រាបដែរថាគឺឡានរបស់យើងខ្ញុំនោះមានសុពលភាពតែមួយខែប៉ុណ្ណោះនៅលើ Channel របស់យើងខ្ញុំដែលបានផុសជាទូទៅលេខទូរស័ព្ទរបស់ម្ចាស់ឡានគឺខ្ញុំដាក់នៅលើការរៀបរាប់របស់វីដេអូនេះប្រសិនបើលោកអ្នកមិនឃើញមានលេខទូរស័ព្ទនោះទេមានន័យថាឡាននោះបានលុបបាត់ទៅហើយសូមជម្រាបថាឡានដែលលោកអ្នកកំពុងតែមើលនេះហើយនឹងតម្លៃដែលលោកអ្នកកំពុងតែឃើញនេះគឺឡានតែមួយអញ្ចឹងសូមរុះរានឡានប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍លោកអ្នកអាចខលទៅកាន់ម្ចាស់ឡានដើម្បីសាកសួរព័ត៌មានលម្អិតសូមបញ្ជាក់ផងដែរថាប្រសិនបើលោកអ្នកមិនឃើញមានលេខទូរស័ព្ទនោះទេមានន័យថាឡាននោះបានលុបបាត់ទៅហើយអរគុណច្រើនលោកអ្នកទាំងអស់គ្នា It's caught in the crossfire